ំអ្នកលួចតាក់ឆ្កែត្រូវប្រជាប្រដ្ឋតន់ជិះម៉ូតូទៅបុកដើមខ្នើយបាក់ជើងមកខាងរត់លែងរួចជនសង្ស័យដែរជាអ្នកដែរជាអ្នកដើរតាក់ឆ្កែអ្នកស្រុកម្នាក់ក្នុងចំណោមបាក់ពួកចំនួន4នាក់ត្រូវសមត្ថកិច្ចចាប់បានក្រោយពីជិះម៉ូតូរត់គេចឲ្យបានទៅបុកនឹងដើមខ្នើយក្បែរផ្លូវបណ្ដាដួលបាក់ជើងមកខាងករណីនេះបានកើតឡើងកាលពីវេលាម៉ោងប្រមាណ3ទៀបភ្លឺថ្ងៃទី3ខែធ្នូឆ្នាំ2015នេះនៅភូមិឈើទៀលឃុំឈើទៀលស្រុកគៀនស្វាយតាមលោកប៉ាសម្បត្តិអធិការនគរបាលស្រុកគៀនស្វាយបានឲ្យដឹងថាជនសង្ស័យដែលចាប់បាននេះមានឈ្មោះសុកបូរ៉ាន់ភេទប្រុសអាយុ39ឆ្នាំមានទីលំនៅក្នុងភូមិសាមគ្គីសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវចំណែកបាក់ពួកដែលរត់គេចខ្លួនបាននោះទៅបាត់នោះគឺសមត្ថកិច្ចក៏បានស្គាល់ឈ្មោះដែរគឺទី1ឈ្មោះមីភេទប្រុសអាយុ30ឆ្នាំទី2ឈ្មោះធាភេទប្រុសអាយុ30ឆ្នាំនិងទី3ឈ្មោះហ៊ុយភេទប្រុសអាយុ29ឆ្នាំលោកអធិការថានិមន្តពេលកាត់ហេតុជនសង្ស័យបានធ្វើដំណើរចេញពីភ្នំពេញមកធ្វើសកម្មភាពតាក់ឆ្កែប្រជាពលរដ្ឋត្រង់ចំណុចខាងលើស្របពេលសមត្ថកិច្ចប៉ោសចុះល្បាតរួចក៏បានលើប្រជាពលរដ្ឋស្រែកថាចោលចោលហើយសមត្ថកិច្ចក៏បានទៅអន្តរាគមន៍ស្រាប់តែជនសង្ស័យបានជិះម៉ូតូកិច្ចខ្លួនរួចទៅបុកដើមខ្នល់បណ្ដាលឲ្យរបួសបាក់ជើងខាងស្ដាំចំណែកបាក់ពួកចំនួន3នាក់បានកិច្ចខ្លួនបាត់ជាមួយគ្នានេះសមត្ថកិច្ចក៏បានដកហូតវត្ថុតាងមួយចំនួនរួមមានម៉ូតូមួយគ្រឿងម៉ាក C 125ពាក់ស្លាកលេខភ្នំពេញ PAN4536 និងសត្វឆ្កែចំនួន2ក្បាលក្រោយពេលកាត់ហេតុជនសង្ស័យត្រូវបាននាំខ្លួនយកទៅកាន់អធិការដ្ឋានស្រុកដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿង